បាទអរគុណលោកសំនៀងដែលបានបង្ហាញជូនលំអិតអំពីដំណើរបាទវិវត្តរបស់ភ្ញៀវទេសចរដែលនៅក្នុងរាជធានីភ្នំពេញគាត់មកពីខាងខេត្តព្រះសីហនុហើយក៏ធ្វើដំណើរទៅកាន់ប្រទេសរបស់គាត់រៀងខ្លួនតាមរយៈជើងហោះហើរនៅឯអាកាសយានដ្ឋានអន្តរជាតិភ្នំពេញបាទប្រិមត្តជាទីមេត្រីយើងក៏បន្តចាប់អារម្មណ៍ទៅនឹងពិធីនការបន្ថែមទៀតដែរចំពោះសិស្សានុសិស្សក៏ដូចជាប្រជាពលរដ្ឋបន្ទាប់ពីគាត់មានការយល់ដឹងខ្លាំងដែលកន្លងទៅគឺមានការភ័យខ្លាចហើយនាំគ្នាពាក់ម៉ាស់ច្រើនប៉ុន្តែសកម្មភាពដែលយើងឃើញនៅពេលបច្ចុប្បន្ននេះគឺពួកគាត់ងាកមកមិនសូវមានការប្រើប្រាស់ម៉ាស់ច្រើននោះទេដោយនាំគ្នាលាងសម្អាតដៃការពារមេរោគ COVID-19 ចំណែកឯការភ័យខ្លាចផ្អើលទិញម៉ាស់ឬក៏ពាក់ម៉ាស់ការពារមេរោគនោះបានកំពុងតែធ្លាក់ចុះយ៉ាងខ្លាំងដោយសារតែពួកគាត់បានយល់ច្បាស់ពីវិធានអនាម័យអាចជួយការពារគ្រប់មេរោគផ្សេងៗទៀតផងបតាមលោកមាសឆពាន់នាយកសាលាបឋមសិក្សានរោត្តមបារីទនីព្រំពេញបានថ្លែងប្រាប់ឲ្យដឹងនៅថ្ងៃទី20ខែកុម្ភៈនេះថាក្រោយពេលដែលព័ត៌មានផ្ទុះឡើងពីវីរុសកូវីដ-19ថ្មីនៅបណ្ដាប្រទេសមួយចំនួនសិស្សានុសិស្សនៅតាមសាលារៀនក៏បានចាប់ផ្ដើមពាក់ម៉ាស់ទើបគ្រប់គ្នាហើយមានការភ័យខ្លាចចំពោះមេរោគថ្មីនេះក៏ប៉ុន្តែបន្ទាប់ពីប្រមុខរាជរដ្ឋាភិបាលកម្ពុជារបស់យើងក៏ដូចជាសេចក្តីប្រកាសរបស់ក្រសួងសុខាភិបាលក៏ដូចជាក្រសួងអប់រំបានបញ្យល់និងបាននឹងតាមរយៈសេចក្តីណែនាំជាបន្តបន្ទាប់ផងបានធ្វើឲ្យសិស្សានុសិស្សនឹងបានយល់ដឹងកាន់តែច្រើនហើយការពាក់ម៉ាស់បានធ្លាក់ចុះវិញយ៉ាងគំហុកហើយមកទល់នឹងពេលនេះស្ទើរតែពុំមានសិស្សណាម្នាក់ពាក់ម៉ាស់តែម្ដងទេបាទលោកមាសឆពាន់បានបន្តថាទោះយ៉ាងណាដើម្បីការពារជំងឺឆ្លងនេះបណ្ដាសិស្សានុសិស្សមកដល់ពេលនេះបើទោះគ្មានពាក់ម៉ាស់តែពួកគេបាននាំគ្នារករក្សាវិធានអនាម័យស្អាតជាប់ជាប្រចាំដោយលាងសម្អាតដៃរៀងរាល់ម៉ោងចេញលេងហើយមកដល់ពេលនេះការលាងសម្អាតដៃវាស្ទើរខ្លាយទៅជាទម្លាប់របស់សិស្សានុសិស្សទៅហើយចឹងតាំងពីនោះមកការពាក់ម៉ាស់របស់សិស្សហ្នឹងមានការថយចុះបាទថយបន្តិចម្ដងបន្តិចម្ដងហើយមកលោមកដល់ពេលនេះស្ទើរតែគ្មានបាទស្ទើរតែគ្មានហ្នឹងជាបញ្ហាទី1បញ្ហាទី2ខ្ញុំគិតថាដោយសារការផ្ទុះជំងឺវាមិនមែននៅកម្ពុជាហើយនៅកម្ពុជាមិនទាន់មានជំងឺណាមួយដែលរដ្ឋបាលមកដល់កម្ពុជាទេមានករណីជនជាតិចិនម្នាក់ដែលយើងជាបាលជាហើយជូនគាត់ត្រឡប់ទៅវិញហើយចឹងហើយទាំងអស់នេះធ្វើឲ្យប្រជាពលរដ្ឋធ្វើឲ្យមេដាបដាសិស្សគាត់មានអារម្មណ៍ស្ងប់ក្រោយពីសម្ដេចលោកមានប្រសាសន៍ថាកូវីដថ្មីនៅកម្ពុជាអត់មានទេមានតែជំងឺស្លន់ស្លោបាទភ័យខ្លាំងវិញចឹងក្រោយពីយើងមើលសភាពកោះហ្នឹងទៅប្រជាពលរដ្ឋលោកហាក់ដូចជាស្ងប់ស្ងាត់នឹងណោអញ្ចឹងទេគាត់ក៏ដូចជាមិនជំរុញឲ្យកូនគាត់ពាក់ម៉ាស់ពាក់អីមកទៀតទេបាទដល់ហើយនៅតាមបណ្ដាហាងអាហារដ្ឋានធំៗមួយចំនួននៅក្នុងរាជធានីភ្នំពេញវិញក៏បាននាំគ្នាដាក់ដបអាល់កុលលាងដៃនៅពីមុខហាងហើយហាងអាហារដ្ឋានខ្លះមិនបានដាក់ទឹកអាល់កុលលាងដៃតែគេបានដាក់សាប៊ូទឹកលាងដៃនៅតាមបន្ទប់ទឹករបស់គេបើតាមលោកលីពុទ្ធីម្ចាស់ទូកកាណូតទេសរដែលបានបម្រើសេវាម្ហូបអាហារក៏ដូចជាបណ្ដាហាងភោជនីយដ្ឋាននេះទៀតបានថ្លែងឲ្យដឹងដែរថាយុទ្ធទៅការដាក់អាល់កុលទឹកលាងដៃនេះគឺភ្ញៀវភាគច្រើនលាងដៃមុននឹងគេទៅទទួលទានម្ហូបអាហារផ្សេងផ្សេងហើយជាធម្មតាបើយើងក៏លើកទៅមើលការណែនាំរបស់ក្រសួងសុខាភិបាលគឺថាទៀមទីឲ្យបងប្អូនយើងប្រជាពលរដ្ឋអ្នករកស៊ីអាជីវកម្មឲ្យផ្សេងផ្សេងតាមទីសាធារណៈហ្នឹងគឺថាថែរក្សាអនាម័យដូចជាលាងសម្អាតដៃឲ្យបានញឹកញាប់ហើយធ្វើអនាម័យខ្លួនប្រាណជាពិសេសការហូបចុកនោះឲ្យបានត្រឹមត្រូវបាទជាទូទៅបច្ចុប្បន្ននេះឃើញគេមានអាកុលគេដាក់ឲ្យនៅដៃហ្នឹងលាងដាក់បាញ់នៅដៃភ្ញៀវបាទពេលគេឡើងទៅនឹងមុនឡើងទៅលើទូហ្នឹងណាគេបាញ់បដាមានភ្ញៀវចូលមកអញ្ចឹង
ញើគេចូលញ៉ាំបាយអញ្ចឹងគេលាងអញ្ចឹងចាបាទក៏សូមបញ្ជាក់ជូនឲ្យដឹងដែរយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងសុខាភិបាលបានបញ្ជាក់ថាមកទល់នឹងពេលនេះមិនទាន់មានប្រជាប្រដ្ឋកម្ពុជាណាម្នាក់ត្រូវបានរកឃើញថាមានផ្ទុកវីរុសកូវីដ-19ថ្មីឬយើងហៅថា COVID-19 នោះឡើយយ៉ាងណាក៏ដោយក្រសួងក៏បានណែនាំឲ្យពលរដ្ឋរក្សាអនាម័យនិងចេះការពារខ្លួនពីជំងឺផ្សេងៗទន្ទឹមនឹងនេះក្រសួងទេសចរវិញក៏បានចេញវិធានការណែនាំទៅដល់ម្ចាស់អាជីវកម្មភោជនីយដ្ឋានក៏ដូចជាអាហារដ្ឋានទេសចរចូលរួមផ្សព្វផ្សាយពន្យល់អំពីការលាងដៃពាក់ម៉ាស់ឲ្យបានត្រឹមត្រូវដើម្បីទប់ស្កាត់ការរាលដាលអំពីជំងឺ COVID-19 នេះផងដែរ។